ហេឡូស៊ីសួរមួយមើលគេរៀនកុំព្យូទ័របាយអីសួរមកមីយកអត់ចេះតែខ្លាចខ្លាចចឹងអេកញ្ញាសួរមួយមើលគេរៀនកុំព្យូទ័របាយអីបាយគ្រឿងយូរចំណែនដល់បើពេលយើងឲ្យចេញទៅទៅថ្ងៃណាពេលទៅមកទៅទៅយើងងាយស្រួលក្នុងការធ្វើការងារបាទនៅអូខេអូខេអានេះត្រែតសាអីណា